Bill Cut. អូខេសួស្តីពុកម៉ែបងប្អូនទាំងគ្នាសូមស្វាគមន៍មកកាន់ Channel Cake Money Online ទាំងអស់គ្នាអូខេថ្ងៃនេះដែរខ្ញុំមានកម្មវិធីថ្មីទៀតដែលចង់ចែកមេពុកម៉ែបងប្អូនទាំងគ្នាគឺកម្មវិធី Game ថ្មីដែលចង់ចែកមេពុកម៉ែបងប្អូនទាំងគ្នាមួយនេះអូខេហ្នឹងហើយគឺ Game មួយហ្នឹងគឺ Game ថ្មីហើយខ្ញុំក៏អត់ទាន់បានលេងដែរគឺខ្ញុំទំបានមកថ្មីថ្មីទេអូខេតោះឥឡូវយើងចូលដំណើរនៅក្នុង Play Store ទាំងអស់គ្នាតែម្ដងអូខេនៅពេលដែលពុកម៉ែបងប្អូនទាំងគ្នាចូលទៅកាន់ Play Store សូមសួរឈ្មោះមួយនឹងទៅរូបតរបស់ខ្ញុំនឹងដាក់ link សម្រាប់ពុកម៉ែបងប្អូនទាំងគ្នាធ្វើការចុចតាម link នឹងទៅនឹងមកដល់ Play Store តែម្ដងហើយមួយទៀតខ្ញុំនឹងដាក់លេខកូដដើម្បីឲ្យពុកម៉ែបងប្អូនទាំងគ្នានឹងចុចឈ្មោះរលួយជាមួយនឹងកម្មវិធីមួយនឹងអូខេហ្នឹងហើយគឺងាយងាយទេជាមួយនឹងកម្មវិធីមួយនឹងហើយមួយទៀតសម្រាប់សមាជិកថ្មីដែលគាត់មិនទាន់បានជួយ Subscribe នៅក្នុង Channel របស់ខ្ញុំណាបាទកុំភ្លេចជួយ Subscribe អ្នកមួយផងអូខេហ្នឹងហើយហើយកុំភ្លេចជួយ Like បើសិនជាចូលចិត្តវីដេអូមួយហ្នឹងមួយទៀតកុំភ្លេចជួយ Share អ្នកមួយផងដើម្បីចែករំលែកពុកម៉ែបងប្អូនដែលថ្មីថ្មីនឹងគាត់មិនទាន់បានដឹងទាំងអស់គ្នាអូខេឥឡូវយើងចូលទៅកាន់ Game ហ្នឹងតែម្ដងទៅអូខេដល់ពេលចូលមកដបងគឺវាលោតតម្រងបែបនេះពុកម៉ែបងប្អូនទាំងគ្នាអូខេនេះគឺសម្រាប់ថ្ងៃទី1រហូតដល់ថ្ងៃទី7ពុកម៉ែបងប្អូនទាំងគ្នាថ្ងៃទី1ខ្ញុំបាន40កាក់ថ្ងៃទី2 60កាក់ឡើងរហូតដល់ថ្ងៃទី7យ៉ាងទៅហើយកន្លែងនេះមួយទៀតគឺយើងអាចលើវីដេអូពុកម៉ែថាបាននេះ40នេះទៅបាន80អូខេបើសិនយកមើលចុចនៅខាងក្រោមនេះអូខេហ្នឹងហើយងាយទេអញ្ចឹងខ្ញុំសូមអត់មើលទេកុំឲ្យយូកាសម្រាប់ប្រាប់ពុកម៉ែបងប្អូនទាំងគ្នាហ្នឹងហើយយើងចូលមកកាន់ដល់កន្លែងនេះគឺយើងចុចខាងក្រោមមិញទៅហើយយើងធ្វើការនេះធ្វើការដាក់គ្រាប់នេះអូខេយើងចុចនេះឡៃពងនេះដើម្បីឲ្យគ្រាប់វារត់ទៅធ្វើការតលាក់គឺយើងនេះយើងនេះអូខេយើងបវាយមកយើងបាញ់ឲ្យចំលេខនឹងទាំងអស់មកសំខាន់យើងបាញ់ឲ្យចំឲ្យស៊ីលេខនឹងទាំងអស់គឺយើងនឹងទទួលបានគ្រាប់កាក់ហ្នឹងហើយអូខេហ្នឹងហើយហ្នឹងហើយនេះទៅបើសិនជាមានធុងកាក់ចឹងយើងអាចបាញ់ទេបាញ់ធ្វើម៉េចបាញ់ឲ្យចំកាក់ហ្នឹងទៅអូខេនៅពេលយើងបាញ់បានហ្នឹងទៅគឺកាក់យើងបានហើយចឹងយើងមើលធ្វើការមើលពាណិជ្ជកម្មវាតិចទៅអូខេខ្ញុំសូមឆ្លើយតបនៅក្នុងវីដេអូមួយហ្នឹងគឺខ្ញុំអត់ទាន់បានធ្វើការដកលុយជាមួយហ្គេមដែលខ្ញុំបានណែនាំពុកម៉ែបងប្អូនទាំងគ្នានឹងទេខ្ញុំកំពុងតែលេងហ្គេមនឹងដែរព្រោះឯងវាចំនួនវារឿងច្រើនដែរពុកម៉ែបងប្អូនទាំងគ្នាព្រោះតំណំតបានស្ថាប័នលាន20000 30000នោះມັນយើងអាចបាននេះມັນបានលុយនឹងអញ្ចឹងយើងត្រូវការចាំរឿងយូរដែរມັນអាចអញ្ចឹងខ្ញុំចេះបង្ហាញដែរហ្គេមណាដែលថ្មីគឺយើងលេងបដាយើងបង្ហាញពុកម៉ែបងប្អូនបដាអញ្ចឹងណាដើម្បីឲ្យជាមានហ្គេមថ្មីលេងសាទៀតអញ្ចឹងណាអញ្ចឹងពុកម៉ែបងប្អូនទាំងគ្នាកុំភ័យខ្ញុំនឹងធ្វើការដកមួយមួយឲ្យពុកម៉ែបងប្អូនទាំងគ្នាបានទស្សនាជាមួយនឹងការដកលុយហើយនឹងមួយទៀតសម្រាប់ពុកម៉ែបងប្អូនទាំងគ្នាដែលបានជួយគ្រប់គ្រងនៅក្នុង Channel របស់ខ្ញុំនឹងអូខេតោះឥឡូវយើងធ្វើការថយតែម្ដងដើម្បីទៅដាក់លេខកូដអូខេខ្ញុំនេះអូខេអញ្ចឹងពុកម៉ែបងប្អូនទាំងគ្នាសូមចូលមកកន្លែងពាក្យនឹងមកដែលខ្ញុំគូសនឹងមកដើម្បីដាក់លេខកូដអូខេនេះគឺជាលេខកូដរបស់ខ្ញុំសូមពុកម៉ែបងប្អូនទាំងគ្នាដាក់លេខកូដខ្ញុំមួយផងដើម្បីខ្ញុំមានកាក់នេះដើម្បីខ្ញុំមានកាក់ហ្នឹងសម្រាប់ទៅដកលុយឲ្យពុកម៉ែបងប្អូនទាំងគ្នាបានទស្សនាអូខេហើយនេះគឺជាលីងរបស់ខ្ញុំខ្ញុំដាក់នៅខាងក្រោមវីដេអូហ្នឹងដើម្បីពុកម៉ែបងប្អូនធ្វើការចុះឈ្មោះ
rớt lui chỉ mùi ghé mùi nâng. Ok, nhóm thích cả đại lịch cầu thân. Làm bây thích cả rớt lui chỉ mùi ghé mùi nâng nè. Ok. Nâng ấy nhóm thích tụ bàn phẩm bây rồi ở các nơi bây dựng đại lịch cốt. Ok, đôi mình tên, nhóm mang là bò ăn ấy. Lên bộ nhóm khu nâng, chạch lại nâng tới, nhưng ai ở spin mùi bàn phạm đỏ. Ok. Tên nhìn thích cả spin mùi tới. Ok, giờ ai mơ video của bạn, mình mơ của bạn này. Ok, như dù mình tên cho mua những game này nhóm này nó xảy ra bốc mai bóng bóng đọc nhé. Ok, nhưng miền Play Store ở mùi lá. Tôi tụ bán lùi mùi lá chiếng. Hay dính thức cả spin video tiếp tấu. Nghe dù tế spin ở nhỉ. Oh, mùi là thì là cũng mà bộ bộ nặng nè nhưng mưa bị cảm xin chào anh tam nè nông chị nè bạn nhóm ở rót ngay cùng thấy chuối subscribe hay chuối đắt nhà đăng làm bài tụ ban bị tổ để thay để nhóm bằng hóa cho tới nông chị nè nhóm chỉ riêng rót ngay. Ok, lại nhóm thói nhóm phải tập ban năng thế ở lại lùi đi. Ok, lùi giờ ai đồ từ bên tây nè các bạn nè, giờ ai đồ từ bên tây Amrit tại PayPal mà chồm trăm đô la với tràn đi châu phi liên ở mà mượn cả với tràn mình tên là lấy những đồ từ Thái Thái phi liên buôn phòn cả chẳng như ảnh đồ từ ở tên mình nói của bạn đấy và sân chỉ việc lùi riêng tiệp chiên chẳng nè chẳng như ảnh đồ từ về tới ảnh chen đầm bầy ở việc lùi cho mùi mình game mình đằng. Ok, cứ video mình nâng cứ miên tập bản năng tên xong đào cá chạy mình lấy bông mai bóng bóng tọc nhé thay cá rắc lưu cho mùi nâng ghê mình nâng. Ok, và xin chị cho chất video mình nâng complete chui subscribe, chui đăng ký đăng, chui like hay chui share video mình nâng phòng. Ok, video mình nâng và xin chị mình cũng hóa khó chân ở lại ná. Xong mà chia sẻ phí xin đạp bông mai bóng bóng tọc nhé phóng. Nâng này, chẳng nhóm miên tập bản năng tên xong đào cá chạy mình lấy bông mai bóng bóng tọc nhé. Nói chúc nên nơi bị tổ cơ rồi.